សួស្តីទាំងអស់គ្នាប្រហែលជាអ្នកទាំងអស់គ្នាធ្លាប់ស្គាល់ហើយជាមួយនឹងក្មេងប្រុសម្នាក់ដែលគាត់ច្រៀងត្រាប់តាមកញ្ញាសុខពិសីគឺថាច្រៀងដូចមែនតើឥឡូវហើយធ្លាប់ឃើញវីដេអូគាត់ក្នុង Facebook ហើយខ្ញុំក៏ជា fan របស់គាត់ខ្ញុំធ្លាប់ share វីដេអូគាត់ដែរឥឡូវថ្ងៃនេះមកច្រៀងនៅទឹកល្អស្លាទឹកល្អហើយឥឡូវបានជួបគាត់ផ្ទាល់ហើយចង់ដឹងថាមុខមាត់គាត់ពេលដែលជួបជាមួយនឹងវីដេអូឃ្លីបនេះគាត់ស្អាតដល់ថ្នាក់ណាជួបជាមួយគាត់ទាំងអស់គ្នាសួស្តីអស័យសួស្តីចាអូយដូចណាស់ឈ្មោះបាត់ថ្មីអូនឈ្មោះថៃបងឈ្មោះថៃអីចុះឈ្មោះស្អីអស័យអូអស័យហើយអស័យល្បីជាងត្រាប់ដូចកញ្ញាសុកស្អាតឥឡូវសុំបើហៅវិញមើលចាបងពេលនឹកបងម្ដងម្ដងបេះដងអូនស្ទើរជាងក្រៅទ្រូងអូនតែងលួចមើលបងពេលក្រោយក្នុងអូទឹកភ្នែកកំឡែងធ្លាប់ព្រៃគ្រីពេលនឹងខ្លាចជាកាក្លៀតបាយយើងមិនអាចប្រកាយមានតែទ្រូងឈឺផ្សោសង្សារបងម្នាក់នេះនេះតែស្រឡាញ់បងដូចបុណ្យគ្រប់ពេលដែរបងយំអង្គយំដូចជាបងពុំយើងចាំមិនភ្លេចអង្គតកាធ្លាប់មានកូនលងហើយនៅតែជាបងដែលអូនស្មងលុះថ្ងៃស្លាប់អង្គធំយេសច្បាយមកនេះលេបក្នុងទឹកសັບចូលមួយឥឡូវមានបាត់ឯមួយទៀតឯបាត់រៀងញាក់ញាក់បាត់បងជួយចិត្តមើលស្រីស្រីស្រីខ្លះឯលើអូនស្លាក់ឲ្យប្រឆ្លែងពួកគេណាតាមមើលស្រីស្រីអូនស្លាក់មកកុំរើអ៊ូបងពួកគេតែខាងរើអ៊ូគេមើលអូនមកធ្វើមកជូបងមើលគេមិនអូនមិនថាសំចិត្តនឹងបងឯងណាតាមបងអូនធ្វើឲ្យខ្លាគេមើលធ្វើឲ្យអើចាំមើលឥឡូវមួយទៀតអាបាត់អីគេហាត់ប្រាណនោះអាបាត់ទើមជឿក្នុង Facebook នោះដៃលើទៅឲ្យត្រង់ធ្វើដូចជាហៅតាក់ស៊ីបក់ឆ្វេងបក់ទៅស្ដាំហើយរកមួយពីរមួយពីរមួយពីរបក់យ៉ាងក្រវីដែរបក់ក្រវីដែរបក់មួយជាលើកដៃក្រវីហើយឡើងតាក់ស៊ីលើកជើងទាំងពីរចុះឡើងធ្វើដូចកំបងធាក់កង់អាយដៃគ្រលុងចលងរជាកំពងហៅខោអាវរលត់ទៅឆ្វេងរលត់ទៅស្ដាំអែងខ្លួនទៅឆ្វេងអែងខ្លួនទៅស្ដាំពួកជើងក្រលែងចង់កែទៅឆ្វេងទៅស្ដាំអរគុណចាហើយហើយចង់បញ្ចប់មានអីទៅតែម្ដងបើទៅកាន់ទស្សនិកជនទាំងអស់គ្នាមកសុំស្ដាយគេហាសុំស្័យខ្ញុំស្លាញ់អ្នកទាំងអស់គ្នាខ្លាំងចំពោះការខ្លាំងការគ្រប់គ្រងនេះខ្ញុំបំផ្លាច់ជួយលែងជួយសែនខ្ញុំណាអរគុណអូយអរគុណចាអរគុណចាបាយបាយទាំងអស់គ្នាបាយ